ឃូស៊ី Fiber ចា1កំប៉ុង43ដុល្លារហូបបានមួយខែ2ខែ3ខែតាមចាស់តាមក្មេងសម្រាប់ក្មេងៗបានមួយខែឬមួយខែតិចតួចសម្រាប់មនុស្សចាស់អ៊ំអ៊ំលោកតានិយាយពីសារបាន2ខែទៅ3ខែព្រោះអីឃូស៊ីនេះគឺធ្វើទុកខ្លាំងណាស់មិនអាចហូបច្រើនទេមិនអាចហូបច្រើនទេធ្វើទុកណាបងណាចាលោកតានិយាយធ្វើទុកតែសូមពិសារជាមួយឆ្នាំពេទ្យដែរអញ្ចឹង43ដុល្លារបានប៉ុណ្នេះចា43ដុល្លារបានពីរមុខចាបងបងយក2កំប៉ុង2កំប៉ុង86ដុល្លារ2កំប៉ុង86ដុល្លារគឺបងថែមខូឡាជែនត្រីជូតបងមួយប្រអប់ហើយថែមសាប៊ូលីវជូតបងម្ដងនេះគឺឈុត86ដុល្លារ86ដុល្លារបងបានគូស៊ី Fiber 2កំប៉ុងហូបបានចាហូបបាន3ខែទៅ6ខែបងបានខូឡាជែនត្រីមួយប្រអប់បងបានសាប៊ូលីវម្ដងខូឡាជែនត្រីសម្រាប់បងប្អូនដែលផ្ដាសាយញឹកញាប់ហូបខូឡាជែនត្រីជាប្រចាំទៅគឺបាត់ផ្ដាសាយហ្មងចាហើយជួយសក់ជួយកញ្ចក់ឲ្យសក់ដុះល្អកាត់បន្ថយការជ្រុលសក់ជួយស្បែកគឺជួយបានច្រើនចាអញ្ចឹង86ដុល្លារបងបាន4មុខ86ដុល្លារបងបាន4មុខបងសម្លាញ់ឥឡូវនេះបងសូមប្រមូលសិនសាមគ្គីសិនបងសល់5ថ្ងៃទៀតចាប់ប្រមូលសិនសាមគ្គីហើយចាដាណែតយក6កំប៉ុងតម្លាក់លេខទូរស័ព្ទសំណត់ចាត់ចាយជួយលក់ឲ្យកូនរងគ្រោះទេចាអូនតម្លាក់មកកូនកូនរងគ្រោះតតូនតអូនណាលេខកូនកូនរងគ្រោះភិននៅខាងមុខអូនសម្លាញ់ណានេះកូនកូនភិនលេខនេះគឺលេខកូនកូនរងគ្រោះផ្ទាល់តែម្ដងតឥឡូវនេះបងសូមប្រមូលសិនសាមគ្គីជួយបងប្អូនសិន1 2 3 4អូខេបង4កំប៉ុង1កំប៉ុង2កំប៉ុង3កំប៉ុង4កំប៉ុងចាចា1កំប៉ុង2កំប៉ុង3កំប៉ុង4កំប៉ុង4កំប៉ុង172ដុល្លារបងសម្លាញ់4កំប៉ុង172ដុល្លារបងតេញពេលនេះឥឡូវនេះមកនេះបងសូមថែប្រម៉ូសិនពិសេសជូនបងគឺថែមឃូស៊ី Fiber 1កំប៉ុងលើទៀតអញ្ចឹងមកនេះថាទិញ4ថែម1ទិញ4ថែម1អញ្ចឹងបងយក172ដុល្លារ172ដុល្លារចែកនឹង5 172ដុល្លារចែកនឹង5ស្មើនឹង1កំប៉ុង34ដុល្លារ4កាក់ទេបង1កំប៉ុង34ដុល្លារ4កាក់ទេបងអត់ដែរមានប្រម៉ូសិនហ្នឹងឯងអត់ដែរមានប្រម៉ូសិនហ្នឹងឯងបងសម្លាញ់តាំងពីលក់មកណាឃូស៊ីបៃតង1កំប៉ុង43ដែរចុះអត់ថែមទៀតឃូស៊ីបៃតងរដងលក់1កំប៉ុង43អត់ថែមទេណារដង1កំប៉ុង43អត់ថែមប៉ុន្តែពេលនេះឥឡូវនេះមកនេះបងទិញឃូស៊ីបៃតងបកំប៉ុង172ដុល្លារថែមឃូស៊ីបៃតងជួយបង1កំប៉ុងទៀតអញ្ចឹងអាឃូស៊ី Fiber ចាឃូស៊ី Fiber រដង43អត់ថែមទេអត់ចុះទៀតតែឥឡូវនេះគឺចុះអញ្ចឹងឃូស៊ី Fiber 4កំប៉ុង170ហេតាឡានឯងបងឃូស៊ី Fiber 4កំប៉ុង172ដុល្លារបងថែមជួយបង1កំប៉ុងទៀតអញ្ចឹងបានន័យថា172ដុល្លារចែកនឹង5 172ដុល្លារចែកនឹង5ស្មើនឹង1កំប៉ុង34ដុល្លារ4កាក់ចំកោចោះថ្លៃមែនខ្ញុំទិញកូនកូនកំប៉ុង43ហ่ะអត់ដឹងទិញទៀតណាចានិយាយប៉ែម៉ាលីអត់ដឹងខ្ញុំប្រាប់ឲ្យកូនលក់អញ្ចឹងចាអញ្ចឹង172ដុល្លារ172ដុល្លារថែមឃូស៊ី Fiber មួយកំប៉ុងពីលើទៀតអញ្ចឹង172ដុល្លារចែកនឹង5ស្មើនឹងមួយកំប៉ុង34ដុល្លារ4កាក់ជាប្រម៉ូសិនមិនដែលធ្លាប់មានពីមុនមកជាប្រម៉ូសិនដែលមិនដែលធ្លាប់មានពីមុនមកអត់ដែលមានបងសម្លាញ់លក់តែ5ថ្ងៃទៀតបងចាប់ហើយកូនខ្ចីហូបល្អណាស់ស្នប់ចិត្តអូនលាក់កូនខ្ចីហូបល្អណាស់អត់ចេះទាស់ហេហូបតែអត់ចេះទាស់រីងរៃទេចេះអីណាទាស់អីណាអត់ចេះហេល្អខ្លាំងចាបណ្ឌិកាចាដាក់ ஃபை ឃូស៊ីនេះកិនលាបមុខក៏បាត់ស្នាមដែរកិនលាបកន្លែងណាបាត់ស្នាមកន្លែងហ្នឹងចាអញ្ចឹងឃូស៊ី Fiber បងយក172ដុល្លារគឺបាន5កំប៉ុងប្រម៉ូសិននេះនៅសល់តែ5ថ្ងៃទេបងមិនដាច់គ្រាប់មានប្រម៉ូសិន3មគីប្រម៉ូសិន3មគីបងប្អូនចូលលុយគិតតិចបងប្រម៉ូបងប្រម៉ូប្អូនណាបងមិត្តភ័ក្ដិអ្នកស្គាល់គ្នាទិញប្រម៉ូសិនហ្នឹងទៅចំណេញខ្លាំងណាស់អត់ដាច់គ្រាប់មានទេ Fiber បងណាឃូស៊ី Fiber 1កំប៉ុង43មិនដាច់ចុះផងឥឡូវនេះលេងសំ1កំប៉ុង34 34ដុល្លារ4កាំងចាអញ្ចឹងបងហៅគ្នាមកគ្នាគ្នាយើងបងប្អូនយើងមិត្តភ័ក្ដិយើងនឹងគណៈខ្លៅម្នាក់យើងនឹងតោះម្នាក់ម្នាក់ពីរកំប៉ុងម្នាក់ពីរកំប៉ុងមកចាម្នាក់ពីរកំប៉ុងម្នាក់ពីរកំប៉ុងបានចំណេញថែមមកកំប៉ុងទៀតចាហើយធូរថ្លៃខ្លាំងបងអត់ដែរធ្លាប់មានប្រម៉ូសិននឹងសោះហ្មងចាអូខេអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាសុខភាពសម្រាប់បងប្អូនដែលមានបញ្ហាសុខភាពកុំអស់សង្ឃឹមខ្ញុំអត់អាចនិយាយជំងឺបានបងប្អូនណាបងប្អូនដឹងគេប្រឹងខ្ញុំអញ្ចឹងសម្រាប់បងប្អូនដែលអាន feedback បងប្អូននៅតែអាន feedback បងតដែរចាសម្រាប់បងប្អូនដែលប្រើប្រាស់ឃូស៊ីបានផលអីហោបងហោឃូស៊ី Fiber អូយអូនណាសុខភាពបងឥឡូវចេះ
បងដាក់ feedback បងប្អូនអានដែរសម្រាប់បងប្អូនប្រាប់ប្រាស់ Coosea បៃតងទៅអូបានផលអញ្ចេះចាបងនៅឲ្យបងអាន feedback មកដែរប៉ុន្តែបងអាចនិយាយឈ្មោះជំងឺបានទេមែនបងណាបងអាចប្រាប់បងថាអូបងមានជំងឺនេះបងមានជំងឺអញ្ចេះអត់អាចទេចាបងអើយគេប្រឹងខ្ញុំគេប្រឹងបងស្រីម្នាក់នេះចាអញ្ចឹងកុំបារម្ភកុំអស់សង្ឃឹមបើសិនជាមានបញ្ហាសុខភាពចានៅក្នុងរាងកាយបងប្អូនមានបញ្ហាសុខភាពអី